ខ្ញុំកណាសូមក្រាបថ្វាយបង្គំថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកស្រីអ្នកសារព័ត៌មានក៏ដូចជាបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីមេត្រីថ្ងៃនេះអ្នកនាំពាក្យរាជរដ្ឋាភិបាលសូមជម្រាបជូនជនរួមជាតិបាទអំពីការបន្តការតវ៉ារបស់រាជរដ្ឋាភិបាលកម្ពុជាប្រឆាំងទៅនឹងការរំលោភបំពានរបស់ថៃការតវ៉ាដែលស្របទៅនឹងជំហររបស់សហគមន៍អន្តរជាតិដែលកំពុងទាមទារឲ្យដោះស្រាយបញ្ហាព្រំដែនកម្ពុជាថៃដោយសន្តិវិធីទី1តាមរយៈក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាបានសម្ដែងការតវ៉ាជាផ្លូវការនិងយ៉ាងខ្លាំងក្លាជាថ្មីម្ដងទៀតកាលពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2026ប្រឆាំងទៅនឹងសកម្មភាពខុសច្បាប់របស់កងកម្លាំងប្រដាប់អាវុធថៃដោយបានជំទាស់យ៉ាងដាច់អហង្ការចំពោះការរារាំងផ្លូវតាមរយៈការដាក់របាំងកុងតឺន័រនិងសាងសង់ផ្លូវចូលទៅក្នុងតំបន់មួយចំនួននៅក្នុងខេត្តឧត្តរមានជ័យនិងខេត្តពោធិ៍សាត់លិខិតតវ៉ានោះបានបញ្ជាក់ថាទីតាំងដែលថៃបានដាក់កុងតឺន័រទាំងនោះស្ថិតនៅក្នុងទឹកដីកម្ពុជាទាំងស្រុងដោយដែលបានកំណត់នៅក្នុងអនុសញ្ញាបារាំងសៀមឆ្នាំ1904សន្ធិសញ្ញាឆ្នាំ1907ចំណែកឯការសាងសង់របាំងនិងផ្លូវនៅក្នុងទឹកដីកម្ពុជាដែលកាន់កាប់ដោយកងកម្លាំងថៃតាមរយៈមធ្យោបាយយោធានៅក្នុងអំឡុងពេលដែលពួកគេវាយលុកមកលើទឹកដីកម្ពុជាកាលពីថ្ងៃទី7ដល់27ធ្នូឆ្នាំ2025គឺផ្ទុយស្រឡះទៅនឹងវិធានការកាត់បន្ថយភាពតានតឹងដែលបានព្រមព្រៀងគ្នាក្នុងចំណុចទី1នៃសេចក្តីប្រកាសរួមកិច្ចប្រជុំពិសេសលើកទី3របស់គណៈកម្មាធិការព្រំដែនទូទៅ GBC ថ្ងៃ27ធ្នូឆ្នាំ2025សកម្មភាពអស់ទាំងនេះបានរារាំងបន្ថែមទៀតដល់ការវិលត្រឡប់ដោយសុវត្ថិភាពនិងថ្លៃថ្នូររបស់ប្រជាពលរដ្ឋភាគសឹកកម្ពុជាទៅកាន់ផ្ទះសម្បែងនិងទ្រព្យសម្បត្តិរបស់ពួកគេហើយវាជាការប៉ុនប៉ងដោយចេតនាក្នុងការកំណត់ឡើងវិញនៅបរិយាកាសសន្តិសុខនិងបង្កើតស្ថានភាពថ្មីនៅលើទីតាំងជាក់ស្ដែងក្នុងការកំណត់តំបន់ស្ថិតក្រោមការកាន់កាប់ដោយខុសច្បាប់របស់ប្រទេសថៃដែលជាការរំលោភទៅលើគោលការណ៍ជាមូលដ្ឋាននៃធម្មនុញ្ញអង្គការសហប្រជាជាតិនិងធម្មនុញ្ញអាស៊ានទី2ក្រសួងវប្បធម៌និងវិចិត្រសិល្បៈកម្ពុជាកាលពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2026ដែរក៏បានប្រកាសបដិសេធយ៉ាងដាច់អហង្ការចំពោះការអះអាងរបស់រដ្ឋមន្ត្រីក្រសួងវប្បធម៌ថៃដែលថាប្រាសាទតាក្របីនិងតំបន់ប្រាសាទតាមាន់ស្ថិតក្នុងដែនអធិបតេយ្យភាពរបស់ប្រទេសថៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈកម្ពុជាបញ្ជាក់ថាទីតាំងប្រវត្តិសាស្ត្រអស់ទាំងនេះស្ថិតនៅក្នុងដែនអធិបតេយ្យភាពកម្ពុជាទាំងស្រុងដោយមានកំណត់ច្បាស់ក្នុងអនុសញ្ញានិងសន្ធិសញ្ញាបារាំងសៀមឆ្នាំ1904និង1907ដែលមានផែនទីឧបសម្ព័ន្ធភ្ជាប់ជាមួយហើយក៏ដូចគ្នាជាមួយនឹងមូលដ្ឋានផ្លូវច្បាប់ដែលតុលាការយុត្តិធម៌អន្តរជាតិ ICJ បានប្រើប្រាស់កាលពីឆ្នាំ1962ដើម្បីកាត់ក្តីសំណុំរឿងប្រាសាទព្រះវិហារនោះដែរដូច្នេះការទាមទារដោយប្រើផែនទីឯកតោភាគីដែលច្បាប់អន្តរជាតិមិនទទួលស្គាល់គ្មានតម្លៃផ្លូវច្បាប់ដែលអាចយកមកលុបលើសន្ធិសញ្ញាទ្វេភាគីបានឡើយរីឯការងារជួសជុលណាមួយដែលគ្មានការយល់ព្រមពីកម្ពុជាគឺជាការរំលោភទៅលើ MOU ឆ្នាំ2000ក៏ដូចជាមើលស្រាលទៅដល់ស្មារតីនៃកិច្ចសហប្រតិបត្តិការអាស៊ានចំណែកឯការដណ្ដើមកាន់កាប់ទីតាំងវប្បធម៌ប្រវត្តិសាស្ត្រដោយកម្លាំងយោធាត្រូវបានហាមឃាត់ដោយធម្មនុញ្ញអង្គការសហប្រជាជាតិនិងអនុសញ្ញាទីក្រុងឡាអេឆ្នាំ1954ស្ដីពីការការពារសម្បត្តិវប្បធម៌នៅក្នុងព្រឹត្តិការណ៍ចំនួនប្រដាប់អាវុធទី3ក្រៅពីអនុសញ្ញានិងសន្ធិសញ្ញានិងឯកសារផែនទីដ៏មានតម្លៃនឹងត្រូវបានទទួលស្គាល់ជាអន្តរជាតិដែលជាមរតកបន្សល់ពីសម័យអាណាព្យាបាលកម្ពុជានិងថៃក៏មានកិច្ចព្រមព្រៀងទ្វេភាគីជាច្រើនទៀតដើម្បីដោះស្រាយបញ្ហាព្រំដែនដោយសន្តិវិធីនិងដោយផ្អែកលើច្បាប់អន្តរជាតិក្នុងនោះមានសេចក្តីប្រកាសរួមថ្ងៃ27ខែធ្នូឆ្នាំ2025គឺជាកិច្ចព្រមព្រៀងចុងក្រោយមួយដែលភាគីទាំងពីរបានឯកភាពគ្នាប្រគល់តួនាទីឲ្យគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែន JBC ដើម្បីបន្តការងារវាស់វែងរបស់ខ្លួនសម្រាប់កំណត់ខ្សែព្រំដែនអន្តរជាតិរវាងកម្ពុជា
និងថៃទី4សហគមន៍តំបន់និងអន្តរជាតិសុទ្ធតែបានសម្ដែងការគាំទ្រពេញទំហឹងចំពោះបទឈប់បាញ់ហើយនឹងជំរុញឲ្យកម្ពុជានិងថៃដោះស្រាយបញ្ហាព្រំដែនដោយសន្តិវិធីដោយផ្អែកលើមូលដ្ឋានកិច្ចព្រមព្រៀងទ្វេភាគីដែលមានស្រាប់និងដោយអនុលោមតាមច្បាប់អន្តរជាតិដោយជៀសវាងឲ្យបាននូវការប្រើប្រាស់កម្លាំងពលគឺសហគមន៍អន្តរជាតិកំពុងការពារច្បាប់អន្តរជាតិក្នុងនោះក៏មានព្រំដែនអន្តរជាតិរវាងកម្ពុជានិងថៃផងដែរដូច្នេះកម្ពុជាអំពាវនាវឲ្យភាគីថៃបញ្ឈប់រាល់សកម្មភាពរំលោភបំពានមកលើដែនអធិបតេយ្យភាពកម្ពុជាជាបន្ទាន់ហើយងាកមកដោះស្រាយបញ្ហាដោយសន្តិវិធីតាមកិច្ចព្រមព្រៀងដែលមានស្របតាមគោលបំណងចង់បានរបស់សហគមន៍តំបន់ក៏ដូចជាអន្តរជាតិទី5កម្ពុជាបដូរផ្ដាច់ការពីខ្សែព្រំដែនអន្តរជាតិកម្ពុជាថៃដែលបន្សល់ទុកដោយគណៈកម្មការព្រំដែនឥណ្ឌូចិនសៀមគោរពគោលការណ៍ច្បាប់អន្តរជាតិគោលការណ៍ខ្សែព្រំដែនមិនកែប្រែគោរពអនុសញ្ញាសន្ធិសញ្ញាបារាំងសៀមផែនទីនិងកំណត់ហេតុបោះបង្គោលព្រំដែនរបស់គណៈកម្មការបោះបង្គោលព្រំដែនឥណ្ឌូចិនសៀមព្រមទាំងកិច្ចព្រមព្រៀងនិងឯកសារពាក់ព័ន្ធនានាដែលភាគីទាំងពីរបានព្រមព្រៀងគ្នាកាលពីពេលកន្លងមកកម្ពុជាមិនទទួលស្គាល់ការកែប្រែខ្សែព្រំដែនណាមួយដែលកើតចេញពីការប្រើប្រាស់កម្លាំងនោះឡើយបាទសូមអរគុណនិងសូមគោរពលាតែប៉ុណ្ណេះ